ធ្លាក់ចុះមក អ្នកខ្លាំងមែនស៊ូម៉ានខ្ញុំនឹងលងបន្លាចអ្នកដូចជាខ្មោចដែរសូម្បីតែស្វាក៏នៅទីនេះដើម្បីសើចចំអកឲ្យខ្ញុំដែរតើអ្នកបានចិញ្ចឹមខ្ញុំអ្វី? ខ្ញុំមិនទាន់ស្លាប់ទេតើអំណាចរបស់ខ្ញុំក្លាយជាអស្ចារ្យយ៉ាងនេះដោយរបៀបណា? អ្នកគឺជាស្វានោះអ្នកបានជួយសង្គ្រោះខ្ញុំតើអ្នកកំពុងប្រាប់ខ្ញុំឲ្យទៅជាមួយអ្នកមែនទេ? នេះគឺជាខ្ញុំជាអ្នកស្នងតំណែងរបស់ភ្នែកខ្មោចស្លាប់ទេតើអំណាចរបស់ខ្ញុំក្លាយជាអស្ចារ្យយ៉ាងនេះដោយរបៀបណា? ខ្ញុំមិនទាន់ស្លាប់ទេតើអំណាចរបស់ខ្ញុំក្លាយជាអស្ចារ្យយ៉ាងនេះដោយរបៀបណា? អ្នកគឺជាស្វានោះអ្នកបានជួយសង្គ្រោះខ្ញុំតើអ្នកកំពុងប្រាប់ខ្ញុំឲ្យទៅជាមួយអ្នកមែនទេ? នេះគឺជាខ្ញុំជាអ្នកស្នងតំណែងរបស់ភ្នែកខ្មោចខ្ញុំបានប្រើដាវនិងទ្រព្យសម្បត្តិរាប់មិនអស់ពេញមួយជីវិតរបស់ខ្ញុំមិនដែលធ្វើខុសឡើយនៅក្នុងឆ្នាំចុងក្រោយរបស់ខ្ញុំខ្ញុំត្រូវបានមនុស្សអាក្រក់ដាក់គុកហើយបានស្លាប់នៅទីនេះដូច្នេះខ្ញុំបន្សល់ទុកមរតកនេះដោយសង្ឃឹមថាមនុស្សដែលមានវាសនានឹងដឹងវាអាចកំបាំងជួយសង្គ្រោះពិភពលោកដាក់ទណ្ឌកម្មអាក្រក់និងលើកកម្ពស់ល្អសិស្សច្បងខ្ញុំអន់ក្បាលចំពោះគោអឺលីនហ្វានដើមឡើយខ្ញុំជាគ្រូបង្រៀនជាមនុស្សនៃឋានសួគ៌តើអ្នកកំពុងប្រាប់ខ្ញុំឲ្យទៅជាមួយអ្នកមែនទេ? នេះគឺជាខ្ញុំជាអ្នកស្នងតំណែងរបស់ភ្នែកខ្មោចខ្ញុំបានប្រើដាវនិងទ្រព្យសម្បត្តិរាប់មិនអស់ពេញមួយជីវិតរបស់ខ្ញុំមិនដែលធ្វើខុសឡើយនៅក្នុងឆ្នាំចុងក្រោយរបស់ខ្ញុំខ្ញុំត្រូវបានមនុស្សអាក្រក់ដាក់គុកហើយបានស្លាប់នៅទីនេះដូច្នេះខ្ញុំបន្សល់ទុកមរតកនេះដោយសង្ឃឹមថាមនុស្សដែលមានវាសនានឹងដឹងវាអាចកំបាំងជួយសង្គ្រោះពិភពលោកដាក់ទណ្ឌកម្មអាក្រក់និងលើកកម្ពស់ល្អសិស្សច្បងខ្ញុំអន់ក្បាលចំពោះគោអឺលីនហ្វានដើមឡើយខ្ញុំជាគ្រូបង្រៀនជាមនុស្សនៃឋានសួគ៌ប៉ុន្តែខ្ញុំត្រូវបានបងប្រុសរបស់ខ្ញុំក្បត់និងត្រូវបានគូដណ្ដឹងរបស់ខ្ញុំសម្លាប់យ៉ាងណាក៏ដោយខ្ញុំនឹងមិនទុកឲ្យភាពមិនប្រុងប្រយ័ត្នរបស់ខ្ញុំគ្មានទោសឡើយបន្ទាប់ពីខ្ញុំចេញខ្ញុំប្រាកដជាមិនធ្វើឲ្យសិស្សច្បងរបស់ខ្ញុំខកចិត្តឡើយអាចកំបាំងជួយសង្គ្រោះពិភពលោកដាក់ទណ្ឌកម្មអាក្រក់និងលើកកម្ពស់ល្អគោលការណ៍ដំបូងនៃក្បាច់គុណបុរាណត្រូវបានស្ទាត់ជំនាញទីបំផុតស្ថានសួគ៌មានចក្ខុវិស័យច្បាស់លាស់មើលឃើញគ្រប់បែបយ៉ាងបែងចែកការពិតពីការមិនពិតចៅឈៀងការស្លាប់របស់អ្នកចិត្តមកដល់ហើយលោកគ្រូខ្ញុំចាក់ចេញហើយសូមអរគុណចំពោះព្រះគុណដែលបានជួយសង្គ្រោះជីវិតរបស់អ្នកសៀវឈីតើអ្នកសុខចិត្តចាក់ចេញជាមួយខ្ញុំទេ? ឈប់វីកំតិចសូមឈប់វីកំតិចនេះជាកំណប់ទ្រព្យចុងក្រោយដែលនៅសល់របស់យើងលោកតាចេញពីទីនេះតើអ្នកគ្មានច្បាប់ទេ? ផ្ទះនេះជារបស់ខ្ញុំគ្រូសារលីនឲ្យតើអ្នកមានសិទ្ធិអ្វីមកបង្ខំយើងឲ្យផ្លាស់តែស្វាក៏នៅទីនេះដើម្បីសើចចំអកឲ្យខ្ញុំដែរតើអ្នកបានចិញ្ចឹមខ្ញុំអ្វី? ខ្ញុំមិនទាន់ស្លាប់ទេតើអំណាចរបស់ខ្ញុំក្លាយជាអស្ចារ្យយ៉ាងនេះដោយរបៀបណា? អ្នកគឺជាស្វានោះអ្នកបានជួយសង្គ្រោះខ្ញុំតើអ្នកកំពុងប្រាប់ខ្ញុំឲ្យទៅជាមួយអ្នកមែនទេ? នេះគឺជាខ្ញុំជាអ្នកស្នងតំណែងរបស់ភ្នែកខ្មោចខ្ញុំបានប្រើដាវនិងទ្រព្យសម្បត្តិរាប់មិនអស់ពេញមួយជីវិតរបស់ខ្ញុំមិនដែលធ្វើខុសឡើយនៅក្នុងឆ្នាំចុងក្រោយរបស់ខ្ញុំខ្ញុំត្រូវបានមនុស្សអាក្រក់ដាក់គុកហើយបានស្លាប់នៅទីនេះដូច្នេះខ្ញុំបន្សល់ទុកមរតកនេះដោយសង្ឃឹមថាមនុស្សដែលមានវាសនានឹងដឹងវាអាចកំបាំងជួយសង្គ្រោះពិភពលោកដាក់ទណ្ឌកម្មអាក្រក់និងលើកកម្ពស់ល្អសិស្សច្បងខ្ញុំអន់ក្បាលចំពោះគោអឺលីនហ្វានដើមឡើយខ្ញុំជាគ្រូបង្រៀនជាមនុស្សនៃឋានសួគ៌ប៉ុន្តែខ្ញុំត្រូវបានបងប្រុសរបស់ខ្ញុំក្បត់និងត្រូវបានគូដណ្ដឹងរបស់ខ្ញុំសម្លាប់យ៉ាងណាក៏ដោយខ្ញុំនឹងមិនទុកឲ្យភាពមិនប្រុងប្រយ័ត្នរបស់ខ្ញុំគ្មានទោសឡើយបន្ទាប់ពីខ្ញុំចេញខ្ញុំប្រាកដជាមិនធ្វើឲ្យសិស្សច្បងរបស់ខ្ញុំខកចិត្តឡើយអាចកំបាំងជួយសង្គ្រោះពិភពលោកដាក់ទណ្ឌកម្មអាក្រក់និងលើកកម្ពស់ល្អគោលការណ៍ដំបូងនៃក្បាច់គុណបុរាណត្រូវបានស្ទាត់ជំនាញទីបំផុតស្ថានសួគ៌។